ឥឡូវបងអូនគេសណាញ់ទៅបងបាននេះត្រីពោនបងឯណាទៅយកឲ្យមួយធំលលងទាំងអស់ឥឡូវមេកាត់មកយកខ្ជាយមុខគ្រប់មួយទៅយកបុតកណាតតាញៀនបានឲ្យកូនកាត់នៅខឹងទៅធ្វើការនៅខឹងកពីងពួយបងប្អូនបងប្អូននេះយកមកយកមុខយកតាអើយកភូគូសាយកបុតកណាតតិចទៅលឹមយប់មិញមកយប់ហីអូនជ័យសណាញ់ទៅឲ្យត្រីពងយើងធំនេះឲ្យពួនធ្វើនឹងគិតស្លស្អីនេះយកមកធ្វើរួចទៅគាត់ឯងមកកាប់ត្រឹមនឹងមកអឺឲ្យកតុយយើងក្បាលល្អទៅអានោះប្រឡាក់ឲ្យកូនទៅនឹងកដាលប្រឡាក់ឲ្យកូនចាំមើលរួចទៅស្រែទៅរួចទៅកូនមើលស្រែព្រឹបរួចលលឹមយប់ហើយមានកូនរលឹកពេលមកឡំជូប៉ែប៉ែអានឹងប្រឡាក់ឲ្យវាទៅដល់ហើយលិចដល់ហើយងុំផងទឹកភ្លៀងហ្នឹងនិយាយមកត្រៃយប់ហើយស្អីគឺទៅយកអីឲ្យកូនគាត់នៅរោគាត់ទៅធ្វើការជាមួយបងជីស្វាយត្រង់ទៅទៅតំបូលរត់ដែរយាយថាមកបេះលឹកបាសយាយមកបេះលឹកយាយលងដាក់អំបិលដាក់អំបិលកាត់អលលងនឹងព្រឹកហ្នឹងតែមានសាច់ហ៎ចាំឲ្យដោះនេះសាច់ឥឡូវឃ្លៀងមកយប់ឲ្យពុកម៉ែបងប្អូនដាក់ទឹករួចដាក់ទឹកសល់ប្រហែលជូរឃ្លៀងមកដកទឹកបើយើងអត់ទាន់ដាក់ទឹកអត់អីសោះដកទឹកអាខឹងនោះទឹករួចភ្លៀងមកមកយប់សើមមកឥឡូវពួនធ្វើរួចលាងរួចនេះចាប់ដើមដុកបុកអំបិលប្រឡាក់ឲ្យកូនចង់ប្រឡាក់ឲ្យនឹងទុកឡតុយនឹងក្បាល
ជួយដាក់ទឹមបន្តិចបាល់តិចស្ករតិចច្បាច់ឲ្យចុះជាតិល្អមិនមែនធូរទៀតទេធូរ speed បាទជីទៅជាមួយពូម៉ាក់គេបាទទៅរៀនកង់អង្គុយធូរទៀតយកកង់អង្គុយអូនទៅស្រែសាប់បាទអរជម្រាបសួរពុកម៉ែបងប្អូនឥឡូវទៅមើលស្រែទៀតហើយពុកម៉ែបងប្អូនហើយទៅព្រួយស្រែរលឹមយប់មិញយប់ឥឡូវរៀបចំទៅមើលស្រែទៅហើយបូមទឹកឲ្យមុនក៏បូមអត់ពេញដែរពុកម៉ែបងប្អូនហើយបូមបានពាក់កណ្ដាលអស់ទឹកហើយទៅមើលខ្លាចលោកមានទឹកបលាយអីទៅរត់ទៅបូមទីអានរលឹមយប់មិញមកយប់សើមស្រូវមានលីហបលឹងបលេះតែមើលខ្សែតែខឺតព្រៃវារាំងយូរដែរឡើងស្លោកឡើងស្រូវអានរលឹមមកយប់មកត្រូវបងព្រោះថ្ងៃមុនដោះល្អនេះពូជយកមកពីខ្ញុំអស់មកក្រុងមកក្រុងឲ្យពីរឡាំងលោកបានជីកតាមមកច្រោកាត់តោះទៅមើលត្រែលើព្រៃជីមតោក៏អត់រួចទេលើហុកវិញឥឡូវមកយូរមិញយប់ទឹកដក់បានគីនគីនតិចតិចស្រែទៅព្រោះព្រោះរួចភ្លៀងត្រូវទឹកភ្លៀងមកលះល្អព្រៃដើមមានណាគេកាប់ព្រៃភ្លៀងមកយប់ព្រឹកឡើងបើកថ្ងៃចាស់ដាកាត់ទៅស្រែពុកម៉ែបងប្អូនជីកត
tàu chia tàu rồi học tại cả tầm hơi trái phục đại phục tàu cá tức là tức nâng màu tàu bom muốn quá bom lơ tàu miền miền bàn toàn bom khuôn này bàn bẹ cả đà màu tại anh ấy muốn chọn màu đây thì đã ngại chứ qua chỉ cuồng đó các bạn bắt màu và đã chích chích lâu đó nó sài phục này sài phục đó lo đấy cứ chi ngày đó mà phải gì chỉ một thời ngày đó thì liền thẹp liền ngày ai tí mà nói tí tí mùi ra lọ về ở miền tức đã tức bị trâu ca cục này à tớ không tức phliến không tức phliến nghe phliến phliến sáng sáng ta giúp mấy người đường mà là lùm đã ta là lùm được mà chụp lần này trai bọc ồn cái bồm thực đạm bồm thực đạm một nhóm cái bồm muốn thực cái miến cái bàn phình nhỏ nhóm màu cào cái bỏ thực vào đào cái tạm thực màu thiêu vực mơ tức bà lai phong thích phụ mẹ phụ lại lồn miền tức bà lai châu bạn bồm đã mơ là tui nhóm trâu krah lõ hay ớt miền tức đã bồm ngày muốn bàn tịch bồm bàn tức bà nè hay tức bà vì sọc màu bì sọc màu bì bồm màu bì tiệp hồi nế màu này ọ cái đá lợn miền cái đá rừng tử sài đỏ rừng tràn qua hạt tui nhung mùi bàn sao sao mà bàn sao mà thông đã từng có riêng miền bờ lưng bờ lề cái đền nên khiu lang ý bạn bánh nằm bánh gì rồi từ vô chi cái bông mang bộ này nó từ vô khăn xài chiếc tiền vô cái phải gì đập pin đập cái rồng dưỡng đạm hạt ta và mùi cái rồng trái trọc tàu vì hạt ta đang phong mấy khứt trâu prang đến là có hút chi tới giới phụng mạng phố mình đôi dương thôi trâu bà xa lực muốn đã thay mà cái rồng ấy vì cái rồng ấy lâu dương ở đại trí ở bàn phò này trái lên như tực thật mà tí ra phụng mạng phố này tực ta phliêng mà mấy đang miền tực màu ta ọt phliêng cứ kị bồ mày lờ ọ tực tực màu tịch tịch
តែអត់ភ្លៀងដល់គេអត់បូមមកហើយមកតិចតិចថ្ងៃមកបូមអស់លេងក្រើងលើកស្វានមកដាក់ខាងនេះតិចក្រើងតិចទឹកមានឃើញនេះមានតិចហើយពុកម៉ែបងប្អូនមកខាងនេះរឿងមានច្រើនរឿងមិនធ្លាក់តើនោះវាលូវាខ្ពស់ឥឡូវស្រូវដបងភឺគាត់បាជីដល់ហើយឡើងខ្ចីញញអត់ដល់ស្រូវក៏ព្រោះមុនហើយក៏បានដាក់ទឹកមុនក៏បាជីអត់ដល់ខ្នាត្រែយើងបានដាក់ទឹករៀងសើមសើមទៅលើកមករៀងបានដក់ទឹកដក់អីស្រែយើងដាក់ទៅរៀងឆ្អែតទៅឆ្អែតឆ្អែតទឹកទៅលើកមកមានដក់ថ្នក់ថ្នក់ខ្លះជំនាបខាងនេះស្រង់មកទឹកប្រាំប្រាំត្រូវយើងក្លីផងត្រូវក្លីផងទឹកមកខ្ញុំលិចបានតែមកជ្រុងនេះពុកម៉ែបងប្អូននេះវាស្រង់ទៀបមកជ្រុងទៅដាក់នេះបើយើងកាប់ប្រហូទៅទៅអត់ទេបលាយើងជ្រុងមុខប្រហូទៅនេះតែវាអត់ប្រហូយើងគួរត្រូវការទឹកបូមច្រើនកាប់ឆ្លងមកអាទូចនេះដល់យូកបិតងកមកនេះជីយត្តនេះឲ្យវាហូមកទូចបន្តិចមកឲ្យវាលិចអត្តនេះប្រែមប្រែមហើយជីយវាហូផត់សម្រាប់វាលិចបានយូរចប់មកយូរងកលោជីនឿនហោបហោវាមកទូចនេះហើយព្រួយវាលិចអាជ្រុងហ្នឹងនេះហោវាស្រោមកទូចនេះទូចនេះអត់មានទឹកThank you.
លូវកាត់បរហូតទឹកចូលអាទុយដូចបងប្អូននេះទៅវិញនេះត្រូវមើលខ្សែទឹកខឺតមួយទៀតតែទឹកខឺតនឹងដក់ទឹកអីនេះត្រូវត្រូវដូចគ្នាបងប្អូនតែវាឆ្ងាយពីបន្លាយអញ្ចឹងឆ្ងាយពីបន្លាយយើងត្រូវការទឹកភ្លៀងដែរព្រោះអីវាត្រូវនឹងវាពេលវេលាវាខ្លីពេលវេលាវាខ្លីយើងត្រូវការទឹកដែរបងបានភ្លៀងមកភ្លឹបភ្លឹបមកមានទឹកមកយើងបាយជីໄວអីទៅបានលូតលាស់ធំតែយើងទឹកទឹកក្រមកក៏យ៉ាប់ដែរឆ្ងាយបន្លាយអញ្ចឹងស្រូវនឹងវាអត់ចាំថ្ងៃទេដល់ថ្ងៃវាគឺវាផើមវាចេញលោដើរទៅមើលតែទៅខឺតមួយទីថ្ងៃនឹងយើងដើរមើលរួតគូនមកវិញតគូននៅតែទៅខឺតហ្នឹងកាលយើងព្រោះវាមានមកកដប់អញ្ចឹងហើយត្រូវទឹកភ្លៀងចេះប្រហែលជាតគូនល្អត្រូវមើលតគូនយើងបានក្បាតលក្បាតត្រីនេះទួយត្រីពោបូនឲ្យបងពីពីយប់គេយកទៅឲ្យមួយធំហើយទៅមើលរួមមើលតគូនបដាកាត់ភ្លឺនេះទៅគឺត្រូវដែរត្រែទៅឃើញតែម៉ូតូយើងទុកចោលនេះយើងទៅយកម៉ូតូទៅត្រង់ផែនលួងមកបូនស្រែតិចដល់ស្រែទៅឃើញតែទៅយកម៉ូតូមកនៅនោះទៅទុកនៅមាត់ខ្នល់ត្រៃនេះក៏គេធ្វើ OM ដែរបងប្អូនបងប្អូនអីគេពីមុនគេធ្វើស្រូវនឹងរិតដល់នឹងរិតវាមួយទៅផលវាបានតិចពេកគេចាប់ដើមនឹងធ្វើ OM វិញ OM វាតិចគេទៅវា3ខែកន្លះបានច្រូតឥឡូវយើងស្រែខ្ញុំព្រោះហើយស្របគិតពីថ្ងៃដុសមកវាជិត20ថ្ងៃអានឹងបើយើងបានថាមានទឹកមានអីទៅយើងបានដាក់ជីដាក់អីបាញ់ឆ្នាំមិនអីហៅត្រូវហៅ OM ហើយនឹងគេហៅហាត្រូវហាបូនហាបូនធ្វើអានឹងច្រើនណាស់នៅខាងជាប់បន្លាយនៅខាងលិចនោះវាធ្វើតាម OM ហើយនឹងសង្ហើយសង្ហើយមានណា2ខែកន្លះមានណា4ខែ4ខែកន្លះភ្លឺទូចទៅទូចទៅភ្លឺដូចមិនចូលតោដល់បានដល់នេះលោកព្រៃឈើដោះចិត្តទៅទូចទៅទូចទៅមករួយបងប្អូនវាសើមវាល្អលប្រហែលរៀងគេទៅវាស្រស់ជីកមកបានបើថាពងភ្លៀងអីជីកមកមរួយវាដីច្រើនជាងថ្មត្រៃទៅបំផៃគុកថ្ងៃមុនដោះល្អបាទដល់ឡានទូលអដល់ចូលមើលអាមរៃនេះទីដែរត្រូវទឹកនឹងឃ្យូនិយាយបានមានទឹកបាក់ជីទេបើបានតែម្សើមជីឆອດកដប់កដប់ព្រោះយើងព្រោះរួយវារាំងរាំងវាផុសផុសអាតណាខ្ពស់ខ្ពស់ផុសអស់ងាយមានទឹកឯងបងប្អូនបានភ្លៀងមួយមេធំជាប់ភឹបភ្លឹបមកសើមចេះហើយបានភ្លៀងខ្លាំង
ើមានទឹកវាងបូតបានតែលឹមលឹមភ្លៀងតាគេនោះបាត់ដបងអីភ្លៀងលិចណាលិចណីឥឡូវត្រូវមើលស្រែតាខឺតមួយទៀតហើយយើងបេះតាគូនបេះតាគូនរួមមើលតាគូនគូនត្រូវទឹកភ្លៀងយ៉ាងខ្ចីល្អដល់ហើយនេះគូនេះពុកម៉ែបងប្អូននេះត្រែនីននេះមកកដប់ចៃលហក់ចាំមកវិញចាំបេះទៅមើលខ្សែតែខឹតឡើងដល់ទឹកដក់បន្តិចតិចក្រាស់ល្អស្រែអត់គឺឥឡូវចូលទៅមើលទៅគូននោះដាក់ស្រែក្រាស់ល្អខ្ញុំធ្វើ OM ដែរអ្នកមកជីក្តាមក្នុងស្រូវទីណាដល់ហើយទៅគូនខ្ចីខ្ចីញញដល់កោល្អដល់ហើយត្រូវទឹកភ្លៀងមកខ្ចីខ្ចីលហក់គូនស្រែតែមកស្រែនេះយន់ទៅណាអស់ទេតាគូនវាជិលហក់ពងម៉ែបងប្អូនហ្នឹងស្លោមជូគ្រឿងប៉ែប៉ែឡូវបេះបានមកក្តាប់ធំហ្នឹងពងម៉ែបងប្អូននេះបែកបេះប៉ណ្ណឹងអីអត់អស់ឡើយអានពុកម៉ែបងប្អូនឡើងមកកដប់នេះទីគូនសត្វវាវាក្នុងស្រូវបានមេឃថែមមួយមេពីរមេទៀតមកបាក់ជីថ្ងៃនេះរឿងកកកកមកទៀតលោកគូរីចំទៅផ្ទះវិញតែវិញពុកម៉ែពួកនេះបេះតាគូនបានដើមអត់ទៅនេះឃើញត្រែននេះនេះល្អពេកបេះទៅនេះមកក្តាប់ទៀតខ្ជិលខ្ជិលមែនទែនទៅនេះដល់ហើយអត់ដល់ហើយបេះបានមកមកនេះពុកម៉ែពួកនេះហងមកមកនេះធំចងខ្សែបានយូរថងឡៅទៅផ្ទះទៅផ្ទះវិញ
ែវិញដើរទៅបេះតិគូនទេម៉ែមិញអោះតិគូនបេះត្រួយ7ជ័យជ័យល្អពុកម៉ែបងប្អូនឡោមជូត្រីពោកាត់លឹកក្រៃមកគូនយើងនេះលាងគួនលាងទឹកស្អាតឲ្យជ័យជ័យល្អនេះលឹក7យើងបេះត្រួយ7ទេម៉ែមិញជ័យជ័យល្អលឹះឥឡូវរៀបចំកាត់លឹកក្រៃកាត់អីហាន់គ្រឿងស្លោមជូគ្រឿងតិគូនពេលវិញវាតាមមកទៀតពីគ្រឿងឡានឡានឡានមីងរយឡានមីងរយអឺថ្ងៃនេះវត្តយើងអាយអដាមគេហែទីនគេហែចូលមកវត្តចូលភាសានេះគ្រឿងយើងរួគ្រប់គ្រាន់ហើយនេះមានស្អីទេមានណារំដេងលក្រូចលក្រីហើយនឹងនមីតឡូវឲ្យប្រពន្ធហាន់ណាពេលធ្វើដាំទឹកដាំទឹកឆ្នាំជីកូនបានឆ្នាំមកពីណាអោមអោចាស់អោមមកស្រែយើងទីគូស្រែទីឃើញអូមកអូមកច្រើនពេលទៅប៉ុណ្ណេះឡោមអស់ចាក់ទៅអីគេហ៎គេស្ទើរគេថា6វត្តបងទីអាយគេហែមកវត្តយើងបញ្ញាយាយទៅវត្តបញ្ញាច្រើនហ្នឹងហើយស្រែយើងដកនឹងនេះពេលយើងវាឆ្អែតទឹកអែតទឹកបងយើងគូឆ្អែតទឹកឡោឡោវាវិញទុយត្រីកាប់ខាងបែកខាងเป็ดเว้นนี่ไหมจ้าวเราหั่นรูยบอกปรามบอกว่าบอกบอกตีได้ให้ตีได้บุญตามกระดับโอนเว้นมันยำที่นั่นสลอมันจะอังពេលចាំអាំងត្រីឲ្យកូនពេកបានឡងជួ
ពេលពេលហើតិចមិនឆ្ងាញ់ទៅដល់គ្រឹះទឹកខ្លួនឯងពុះហើយលើគេណាអត់ចង់ទឹកខ្លួនឯងពុះហើយលើគេណាអត់ចង់ជូគ្រឿងលាងឆ្នាំងរួចយើងដាក់លេងគ្រឿងឲ្យឈ្ងុយរួចបានយើងដាក់កោមួយត្រីពុនឲ្យស្លោថ្ងៃនេះព្រោះអីស្លោត្រីនឹងគេអត់ចង់ឡោឥឡូវយើងឆ្នាំងយើងក្តៅឲ្យយើងដាក់ខ្លាញ់ចូលដើម្បីលេងគ្រឿងឥឡូវខ្លាញ់យើងក្តៅឲ្យយើងនេះជិះខ្ញុំដាក់ត្រីនេះយ៉ាងនេះដាក់អូណ៎ត្រីកំអាឡូយើងទៅកោគ្រឿងវិញយើងដាក់ទៅសុបហើយនឹងកោបន្តិចយើងអំបិលអត់ទាន់ញ៉ាំដែរព្រោះយើងដាក់ប្រហុកច្រើនហ្នឹងសោសុបទឹកងុយបដាបញ្ញាអាពីនោះហៅហៅក្រែមយោឃើញក្រែមនោះខ្លលលេងលេងស្រែហៅជាជ័យល្អ
ីមកអីជីអរគុណអ៊ំភ្លក់ម៉ាត់មើលឲ្យអត់អូនអែមអរគុណអែមមកដើមម៉ាត់នឹង500 500បញ្ញាបានដល់បញ្ញាផ្អែមអត់អូនហ៎អែមអត់អាណានេះហៅមិញក៏រេមិញអ្ហ៎ណាគេនេះហៅចូលមានលុយមកលេងហៅហ៎ឃ្លានឃ្លានលេងហៅក្រេមអត់បងកាន់អើយដូរក៏អោចឹងគុណលោកក្តិចម្រេះប្រូដាំទឹកមុនដាំមិនចេះតិចដើមវារុះរុះតែពីគុំដាក់វាប្រូវានធំឈ្ងុយហ៎អត់ទេនេះរួចបោះបោះស្ដៅដាក់មានងើកអាំងត្រីអូនអត់ជីនទេយើងដាក់អាំងវិញអាំងវិញមុខមើលអូនក្អកនោះជីខ្លាំងហ៎បងឥឡូវពួនយកសបកស្ដៅមកចិនត្រឡោដាក់កាត់ឲ្យមានងើកដាក់អាំងត្រីលោកបងត្រីផុយឯងដាក់តគូនឲ្យពួកម៉ែបងប្អូនណាដាក់តគូនរួចយើងដាក់ឡើង7បងដល់មើលព្រោះឥឡូវយើងដាក់ជូឡើង7ឡើយហើយតិចជូតជ្រុលលើអូនដែរនេះលឹកពេញលឹកពេញច្រើនដែរស្នោបានឡោអាប់អាប់ឲ្យមិនឈុំប៉ិប៉ិនេះឡោអែនណាបងម៉ែបងប្អូនឯនេះបំរះព្រੂលើកក៏សក់មុនហ្នឹងឆ្លោឆ្អិនហ្នឹងប្រពន្ធដាក់សបកស្ដៅវៃមិញហើយដើម្បីយកងើកអាំងត្រីឲ្យកូនកូនចូលចិត្តអាំងដាក់ស្ដៅយីទៅមកសបកងើកសបកស្ដៅនឹងងើកល្អមិនកកទេកូនមានអីស្អីទេហ្នឹងដល់ហើយមានស្មៅឆ្កាតិចមកឃើញសុំអាចារ្យឡូវដូចគាត់អាចារ្យມັນដូចអោយអាចារ្យនេះគាត់មិនភាសាទេត្រីពោហើយមកឃើញអាចារ្យនេះគាត់ត្រូវសុំអាចារ្យយោយតែឃើញកូនយោយតែឃើញតែឃើញសុំប៉ាមិនចេះរៀងទុកមិនចេះរៀងអូនត្រៃយកដាក់អាំងគេប្រឡាក់ខ្លាំងໃສមករ៉ៃអូភ្លេងមកមុនភ្លេងមកបាត់ហើយទៅមកបងប្អូនណាលកោដាំទឹកនឹងរួចភ្លៀងមកខ្លាចតែវាលួយឯងអូភ្លៀងទីដែរទៅមកបងប្អូនណាបានភ្លៀងក្រោតមកបានដក់ទឹកតាមស្រែលេងមកសំណាមហើយមេឃណែណែបានភ្លៀងខ្លាំងមកបានដក់ទឹកហើយអ
Đi đó là. Nghịch thân bộ màu phố đó, đó là. Cho bà rái, đàm lập bầu rồi, lên lịch, đó bà đó. Cái cặp và hồ màu màu, màu này hơn. Đó, tự kêu rô cũng lập rồi, lùi. Lịch, cho ăn trầy. Lịch cho hai. Tập phiên khăn quá đó đây. Tức ôi. Ôi. Miếng mùi. Thả lói nữa. Kẹp. Trời ơi, mang kẹp. Thả lon kẹp. Rây dân quần ăn cho anh ấy đi. Mày này mùi vô thả lon kẹp màu. Thôi. Mất nạp mùi tin mà. Tại nhà mày đi. Miếng thả lon kẹp mùi vô màu. Lo crưng hay nâng nhắm slom chu trai po chu tkun hay nè ăn trai ao con rau nhắm nó đang không cười nữa. Chưa nhập bay. Nhập bay nào. Nhìn phụ chậm cả chân. Tình cờ đó. Tình kế. Mà chậm bán. Hay cái bánh nhát trong mình bạn ơi. Tia tập tia mình. Ăn cream nhầm đám mạng với máu. Chưa được tiền. Bạn cream á. Khơi cream máu cả cream á. Tân mình lùi hồi. Thôi nhầm. Rừng clean máu cho lo cái đau. Tiệt à. Cho sống làm sống.